អ្នកនាង Greta Thunberg ជាសកម្មជនបរិស្ថានវ័យក្មេងជនជាតិស៊ុយអែតដែលត្រូវបានទទួលស្គាល់ទូទាំងពិភពលោកដោយសារកិច្ចខិតខំប្រឹងប្រែងរបស់នាងក្នុងការការពារបរិស្ថានអ្នកនាង Greta Thunberg សកម្មជនវ័យក្មេងដែលប្រយុទ្ធប្រឆាំងការប្រែប្រួលអាកាសធាតុសកម្មជនបរិស្ថានវ័យក្មេងរូបនេះបានបង្កើតឲ្យមានចលនាអន្តរជាតិមួយនៅដើមឆ្នាំ2018ដើម្បីប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុជាមួយនឹងការសរសេរសារដ៏សាមញ្ញថា School Strike for Climate នៅលើក្រដាសនាងថូនបឺកបានចាប់ផ្ដើមមិនចូលសាលារៀននៅថ្ងៃសុក្រនិងធ្វើការតវ៉ានៅខាងក្រៅសភាស៊ុយអែតដោយសារតែបណ្ដាញសង្គមសកម្មភាពរបស់នាងត្រូវបានផ្សព្វផ្សាយនឹងជាឥទ្ធិពលយ៉ាងខ្លាំងដល់យុវជនរាប់លាននាក់ទូទាំងពិភពលោកឲ្យធ្វើការរៀបចំនិងតវ៉ាចំពោះបុព្វហេតុបរិស្ថាននាងថុនបឺកបានធ្វើយុទ្ធនាការមួយឈ្មោះថាថ្ងៃសុខសម្រាប់អនាគតនាងព្រមទាំងយុវជនដែលស្រឡាញ់បរិស្ថានទូទាំងតំបន់អឺរ៉ុបបានបន្តការតវ៉ាដើម្បីដាក់សម្ពាធលើមេដឹកនាំនិងតំណាងរាស្ត្រឲ្យចាត់វិធានការលើការប្រែប្រួលអាកាសធាតុតាមរយៈកិច្ចការប្រចាំថ្ងៃរបស់ពួកគេនាងថុនបឺកបានធ្វើដំណើរទូទាំងពិភពលោកដើម្បីជួបជាមួយនឹងមេដឹកនាំពិភពលោកទាំងឡាយនិងធ្វើការថ្លែងនៅក្នុងសភាជាច្រើនលើកច្រើនសារដើម្បីទាមទារឲ្យមានដំណោះស្រាយចំពោះការប្រែប្រួលអាកាសធាតុកាលពីឆ្នាំ2019នាងជាប់ឈ្មោះជាបេក្ខជនសម្រាប់ប្រជែងយកពានរង្វាន់ Nobel សន្តិភាពនិងបានក្លាយជាមនុស្សវ័យក្មេងបំផុតមិនធ្លាប់មានដែលជាប់ឈ្មោះជាមនុស្សប្រចាំឆ្នាំរបស់ទស្សនវិស័យឋានតើយុវតីវ័យ18ឆ្នាំរូបនេះមានជីវប្រវត្តិយ៉ាងណាសូមអញ្ជើញទស្សនាវីដេអូនេះដូចតទៅកើតក្នុងគ្រួសារអ្នកសិល្បៈនាង Greta Thunberg កើតនៅថ្ងៃទី3ខែមករាឆ្នាំ2003ក្នុងទីក្រុង Stockholm ប្រទេសស៊ុយអែតដោយមានឪពុកម្ដាយជាអ្នកសិល្បៈម្ដាយរបស់នាងឈ្មោះ Malena Inman ជាអ្នកចម្រៀងរបាំអូប៉េរ៉ាចំណែកឪពុកវិញឈ្មោះ Svante Thunberg ជាតារាសម្ដែងនាងមានប្អូនស្រីម្នាក់ឈ្មោះ Bita ដែលជាអ្នកចម្រៀងដ៏មានប្រជាប្រិយភាពមួយរូបនៅក្នុងប្រទេសស៊ុយអែតនាង Thunberg បានចាប់ផ្ដើមសកម្មភាពទាក់ទងនឹងបញ្ហាបម្រែបម្រួលអាកាសធាតុតាំងពីនាងនៅវ័យ15ឆ្នាំម្ល៉េះផ្ដើមយុទ្ធនាការលើបញ្ហាប្រែប្រួលអាកាសធាតុអាយុត្រឹមតែ8ឆ្នាំប៉ុណ្ណោះនាងថុនបឺកបានដឹងយ៉ាងច្បាស់អំពីវិបត្តិអាកាសធាតុចាប់តាំងពីពេលនោះមកនាងបានប្រឹងប្រែងកាត់បន្ថយឧស្ម័នកាបូនដោយមិនធ្វើដំណើរតាមផ្លូវអាកាសនិងបានប្រែខ្លួនខ្លាយទៅជាអ្នកមិនទទួលទានសាច់រាល់សកម្មភាពរបស់នាងបានធ្វើឲ្យសមាជិកទាំងអស់នៅក្នុងគ្រួសាររបស់នាងធ្វើដូចនេះតាមនាងដែរក្នុងនាមជាអ្នកតំណាងនៃចលនាយុវជនអាកាសធាតុនាងថុនបឺកត្រូវបានគេអញ្ជើញឲ្យចូលរួមថ្លែងនៅក្នុងពិធីជួបជុំជាច្រើនរួមមានការជួបជុំនៅក្នុងទីក្រុង Stockholm ទីក្រុង Long និងទីក្រុង Brussels នៅខែធ្នូឆ្នាំ2018សន្ទរកថារបស់នាងនៅឯសន្និសីទស្ដីពីបម្រែបម្រួលអាកាសធាតុអង្គការសហប្រជាជាតិក្នុងទីក្រុង Katowice ប្រទេសអេស្ប៉ាញមានការផ្សព្វផ្សាយយ៉ាងឆាប់រហ័សនិងយ៉ាងទូលំទូលាយលើអ៊ីនធឺណិតនៅក្នុងសន្និសីទនោះនាងបានថ្លែងទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិដូចនេះថាខ្ញុំមិនខ្វល់ពីការមានប្រជាប្រិយភាពឡើយខ្ញុំខ្វាយខ្វល់អំពីយុទ្ធសាស្ត្រអាកាសធាតុនិងភពផែនដីនាង Greta Thunberg ត្រូវបានគេអញ្ជើញឲ្យចូលរួមក្នុងកិច្ចប្រជុំកំពូលស្ដីពីវិធានការអាកាសធាតុអង្គការសហប្រជាជាតិនៅក្នុងទីក្រុង New York ដែលនឹងធ្វើឡើងនៅខែកញ្ញាឆ្នាំ2019នាង Thunberg ជ្រើសរើសយកការធ្វើដំណើរឆ្លងកាត់មហាសមុទ្រអាត្លង់ទិកតាមនាវានិងត្រូវបានអមដំណើរដោយឪពុករបស់នាងព្រមទាំងនាវិកដើម្បីទៅដល់ទីនោះការធ្វើដំណើរតាមនាវារបស់នាងបានចំណាយពេល2សប្តាហ៍និងបានទៅដល់ទីក្រុង New York នៅថ្ងៃទី28ខែសីហានៅទីនោះនាងបានជួបពិភាក្សាជាមួយលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ានិងបានធ្វើការថ្លែងនៅមុខគណៈកម្មាធិការកិច្ចការបរទេសនៃសភានិងគណៈកម្មាធិការពិសេសនៅក្នុងរដ្ឋធានី Washington DC នៅថ្ងៃទី18ខែកញ្ញាឆ្នាំ2019នាងត្រូវបានគេទទួលស្គាល់ថាជាមនុស្សនិយាយត្រង់ៗនិងចំចំប៉ុន្តែនៅចំពោះមុខគណៈកម្មាធិការទាំងពីរនាងស្ទើរតែមិននិយាយអ្វីច្រើនឡើយផ្ទុយទៅវិញនាងបានបន្តជំរុញរបាយការណ៍ចុងក្រោយរបស់អង្គការសហប្រជាជាតិនាងបានថ្លែងដូចនេះថាខ្ញុំមិនចង់ឲ្យអ្នកស្ដាប់ខ្ញុំនោះទេខ្ញុំចង់ឲ្យអ្នកស្ដាប់អ្នកវិទ្យាសាស្ត្រនៅពីថ្ងៃបន្ទាប់គឺនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2019នាង Greta Thunberg បានធ្វើដំណើរជាមួយនឹងអ្នកតវ៉ារាប់សែនអ្នកក្នុងទីក្រុង New York ដើម្បីទាមទារឲ្យមានវិធានការចំពោះការប្រែប្រួលអាកាសធាតុនៅក្នុងយុទ្ធនាការ Global Climate Strike ប៉ុន្មានថ្ងៃក្រោយមក
យុវតីវ័យក្មេងរូបនេះបានចូលរួមជាមួយសកម្មជនអាកាសធាតុវ័យក្មេងចំនួន15រូបទៀតដើម្បីដាក់ពាក្យបណ្ដឹងជាផ្លូវការថាប្រទេសចំនួន5ដូចជាអាហ្សង់ទីនបារាំងអាល្លឺម៉ង់ប្រេស៊ីលនិងទូគីមិនបានគោរពតាមការសន្យានៃកិច្ចព្រមព្រៀងក្រុងប៉ារីឡើយនិងថែមទាំងបានរំលោភអនុសញ្ញាស្ដីពីសិទ្ធិនៃសន្ធិសញ្ញាកូម៉ាទៀតផងនៅខែធ្នូឆ្នាំ2019នាង Greta Thunberg ជាវាគ្មិនមួយរូបក្នុងចំណោមវាគ្មិនជាច្រើនរូបនៅក្នុងសន្និសីទអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុដែលធ្វើឡើងនៅក្នុងទីក្រុងម៉ាឌ្រីដប្រទេសអេស្ប៉ាញនាងក៏បានចូលរួមក្នុងសកម្មភាពតវ៉ាធំធំស្ដីពីអាកាសធាតុផងដែរនៅក្នុងទីក្រុងនោះនិងបានថ្លែងប្រាប់ក្រុមអ្នកតវ៉ារបស់នាងដូចនេះថាក្តីសង្ឃឹមមិនស្ថិតនៅក្នុងជញ្ជាំងនៃសន្និសីទអង្គការសហប្រជាជាតិស្ដីពីការប្រែប្រួលអាកាសធាតុនោះទេប៉ុន្តែក្តីសង្ឃឹមគឺនៅទីនេះជាមួយអ្នកបេក្ខភាពពានរង្វាន់ Nobel សន្តិភាពនិងបុគ្គលប្រចាំឆ្នាំនៅខែមីនាឆ្នាំ2019យុវតី Thunberg ត្រូវបានតែងតាំងជាបេក្ខជនសម្រាប់ពានរង្វាន់ Nobel សន្តិភាពដោយសារតែសកម្មភាពប្រឹងប្រែងរបស់នាងស្ដីពីការប្រែប្រួលអាកាសធាតុទោះយ៉ាងណានាងមិនបានឈ្នះពានរង្វាន់នោះឡើយនៅថ្ងៃទី11ខែធ្នូឆ្នាំ2019 Thunberg ត្រូវបានទស្សនាវដ្ត Time ជ្រើសរើសជាបុគ្គលប្រចាំឆ្នាំនិងបានក្លាយទៅជាបុគ្គលវ័យក្មេងបំផុតដែលទទួលបានកិត្តិយសនោះទស្សនៈរបស់នាង Greta Thunberg 1អ្នកត្រូវតែចាត់វិធានការអ្នកត្រូវតែធ្វើរឿងដែលមិនអាចកើតមានឡើងពីព្រោះការបាត់បង់មិនមែនជាជម្រើសឡើយ2ខ្ញុំគ្មានអ្វីពិសេសទេខ្ញុំមិនអាចបញ្ចូលមនុស្សគ្រប់គ្នាបានទេខ្ញុំនឹងធ្វើអ្វីដែលខ្ញុំចង់ធ្វើនិងធ្វើអ្វីដែលនឹងមានឥទ្ធិពលបំផុត3សូមនៅជាមួយគ្នានិងរួបរួមគ្នាគ្មានអ្វីមកបញ្ឈប់ឬបង្អាក់យើងបានឡើយ4ខ្ញុំមិនចង់បានក្តីសង្ឃឹមរបស់អ្នកទេខ្ញុំមិនចង់ឲ្យអ្នកមានត្រឹមក្តីសង្ឃឹមទេខ្ញុំចង់ឲ្យអ្នកភ័យព្រួយនិងចាត់វិធានការឲ្យដូចពេលដែលផ្ទះរបស់អ្នកកំពុងត្រូវភ្លើងឆេះ5អ្នកធ្វើឲ្យពួកយើងខកចិត្តប៉ុន្តែក្មេងៗចំនួនក្រោយកំពុងចាប់ផ្ដើមយល់ពីភាពក្បត់របស់អ្នក